បាទសួស្តីអ្នកទាំងអស់គ្នាហើយនឹងសម្រាប់បងប្អូនដែលដៃថ្មីលេងប្រភេទ Mini 2ឬក៏ Mini 4K បាទវីដេអូនេះគឺខ្ញុំប្រាប់ពីរបៀបលេង Mini 4K បាទអញ្ចឹងជាដំបូងបងប្អូនយកថ្មមកយើងសាយពេញពេញណាបងប្អូនដាក់ថ្មអញ្ចេះមកណាបាទនេះបាទផ្លឹបហ្នឹងមកកឹបឲ្យជាប់ណាហើយពេលដែលបងប្អូនមុននឹងលេងបងប្អូនដកកាបូប gimbal drone មុនហើយមុននឹងយើងចុចណាព្រោះឯដំណើរការ gimbal វាបងប្អូននេះវាដំណើរការ gimbal វាអញ្ចឹងបើយើងបកកាបូបវាចេញហើយការដែលចុចបើក drone គឺបងប្អូនចុច1 ចុចជាប់លើកទី2ចុចជាប់បាទគឺវាដំណើរការ gimbal វាបងប្អូនដាក់នឹងដីស្មើមកហើយសម្រាប់ tele យើងចុចមួយចុចជាប់ដូចគ្នាបាទលើកទី2គឺចុចជាប់អញ្ចឹងបងប្អូនដកវាអស់មកហើយសម្រាប់ដុយបងប្អូនត្រូវដុយទូរស័ព្ទមួយណាបងប្អូនដាក់មួយហ្នឹងទៅហើយសម្រាប់ដុយរបស់វាគឺវាមានក្បាលជាមួយ tele ចេះរូបរូប tele ចេះបងប្អូននេះអញ្ចឹងអារូប tele ហ្នឹងបងប្អូនដាក់ចូលឯនេះនេះអាឡែងដុយរបស់វានេះនេះបាទបងប្អូនដាក់ចឹងមក ហើយបងប្អូនលេងហើយបងប្អូនពាត់វាមកវាមានដូចមកប្លោះទៀតឲ្យយើងពាត់ទុកក្នុង tele តែម្ដងបាទអញ្ចឹងជាដំបូងបងប្អូនត្រូវ download app របស់ DJI Fly បងប្អូនណាជាមួយបងប្អូន download app ពណ៌សនេះ DJI Fly ទាំង iOS និង Android យើងបានយើង download បានដូចគ្នាអញ្ចឹងបងប្អូនគៀបទាញមកគៀបជាប់ចេះបាទកលឲ្យជាប់ចឹងណានេះបងប្អូនកលវាជាប់ជាមួយកស៊ូជ័រវានេះកុំឲ្យវាធ្លាក់ទូរស័ព្ទយើងបាទហើយបងប្អូនដោតវាមកផ្លាច់ចឹងមកបាទ វាលោតចូលទៅក្នុង drone យើង auto ហ្មងវាចេញកាមេរ៉ារបស់យើង auto បាទអញ្ចឹងបងប្អូនលេងនេះ joystick វានេះបងប្អូនខ្វេះមកដាក់វាមកបាទ Home point update. បាទវាលោត home point update GPS វាចាប់បាន10ជាងគឺវាលោតដល់បងប្អូនណាហើយយើងហោះទៅមកស្រឡាញ់បាទយើងហោះទៅឲ្យទៅលោតពាក្យហ្នឹងបងប្អូនណាអញ្ចឹងសម្រាប់បងបងលេងឡើងនេះឡើងលើចុះក្រោមបាទឡើងលើចុះក្រោមងាកឆ្វេងងាកស្ដាំបានន័យថា drone យើងឡើងលើចុះក្រោមចេះបងប្អូនរុញឡើងលើគឺឡើងលើរុញចុះក្រោមចុះក្រោមងាកឆ្វេងងាកស្ដាំបានថាយើងងាកក្បាលយើង360 degree យើងងាកវិលជុំណានេះនេះប៊ូតុងនេះបងប្អូនណានេះងាកក្បាលឡើងលើចុះក្រោមបាទអានេះទៅមុខមកក្រោយងាកឆ្វេងងាកស្ដាំបានន័យថា drone យើងមកមុខមកក្រោយងាកឆ្វេងងាកស្ដាំចេះបាទនឹងខ្ញុំធ្វើតេស្តវីដេអូចុងក្រោយជូនបងប្អូនទៀតហើយសម្រាប់ប៊ូតុង joystick នៅដៃខ្ញុំនេះទៅ remote វានេះបងប្អូននេះចុច return home បងប្អូនចុច hold ទៅគឺវា load home point return home ត្រឡប់មកទីតាំងដើមឯងវា load នៅក្នុងនឹងយើងដឹងតែម្ដងបាទយើង hold តែមកមកស្ទុះឯងមកស្ទុះតិចឯងបាទបងប្អូនចុច hold កុំចុចមួយចុច hold ទៅបងប្អូនផ្ដាច់វាផ្ដាច់នៅលើអេក្រង់ក៏បានបាទវាមានសញ្ញាយើងផ្ដាច់ត្រឡប់មកទីតាំងដើមវិញពេលយើងផ្ដាច់ទៅយើងជាដោយដៃយើងខ្លួនឯងបាទហើយនេះប៊ូតុងវា Obstacle sensing unavailable. អឺនេះបងប្អូនលបឿន motor បាទកម្លាំង motor វា normal sport ហ្នឹងបងប្អូនលេង mode វាឬបានកម្លាំងដល់ពេលបងប្អូនលេងខ្យល់ខ្យល់ខ្លាំងយើងចុចវាមកបាទហើយកម្លាំងហៅកម្លាំងកម្លាំងលបឿនរបស់វាណាលឿនបងប្អូនលឿនបាទបងប្អូនចុចមកអស់គឺលឿនខ្លាំងណាស់បាទ Obstacle sensing ហើយ unavailable. សម្រាប់ប៊ូតុង Fly បើក with caution. ឥឡូវនេះគឺយើងសេរីកាមេរ៉ាឡើងចុះចេះបាទសេរីកាមេរ៉ាឡើងចុះណានេះវាលៀមវានេះណាហើយកន្លែងនេះគឺថតរូបស្លឹកវីដេអូបងប្អូនចង់ថតនៅក្នុងនេះក៏បានដែរបាទចង់ចុច select វាវីដេអូរូបស្លឹកអីមានណាហើយនេះជា option បងប្អូនពួកនេះវាហោះកម្លាំងបាននេះពេលបងប្អូនហោះទៅគឺហោះកម្លាំងបានដាក់ memory ចូលណាជឿយើងចុចមុខងារហោះកម្លាំងបាទពួកនេះនឹងដីវាអត់អត់ឲ្យទេបាទហើយសម្រាប់ 4K 30 frame បងប្អូនសេរីនៅទីនេះ ចុចវាមកគឺលេងលេងរហូតដល់ 4K 30 frame បងប្អូនចង់លេងប៉ុន្មាន frame បងប្អូនចុច select វាទៅអូសមើលទៅណានេះបាទហើយគៀននេះគឺ EV បានន័យថាអឺពលឺវាយើងសេរីពលឺវាបាទហើយកន្លែងនេះយើងសេរីបដូរពីរូបភាពមកវីដេអូយើងចុចចេះមកគឺរូបភាពបាទរូបស្លឹកហើយយើងចុចមួយបដូរជាមកជាវីដេអូវិញបាទហើយនេះគឺផែនទីរបស់យើងយើងកន្លែងដែលយើងចូលលេង ហើយ drone ពេលដែលវាទៅគឺយើងឃើញនៅក្នុងនេះបាទហើយកន្លែងនេះគឺក្រុមនេះគឺជាចងាយបាទនេះចងាយហើយអាព្រួយឡើងលើនេះគឺជាកម្ពស់នេះបាទកម្ពស់អញ្ចឹងមានតែប៉ុណ្្នឹងឯងហើយយើងលេងកំណត់កន្លែងនេះបងប្អូនណានេះយកបើបងប្អូនកំណត់ណាមុននឹងលេងបាទកំណត់សិនចាំយើងលេងកន្លែងនេះ auto RTA ហ្នឹងបានន័យថា return home ត្រឡប់មកទីតាំងដើមវិញវាហោះកម្ពស់អ្វីដែលយើងកំណត់នេះបងប្អូនកំណត់ប្រហែលគឺវាហោះឡើងប៉ុណ្្នឹង វាហោះឡើងលើ90ម៉ែត្រតែយើងកំណត់ណានេះខ្ញុំកំណត់ឧទាហរណ៍ជូនបងប្អូននេះបងប្អូនកំណត់ខ្លួនឯងពេលបងប្អូនលេងហើយកន្លែងនេះគឺ500ម៉ែត្រចងាយបាទបងប្អូនទាញវាទៅនេះទាញវាមកបងប្អូនស្រឡាញ់ប្រហែលម៉ែត្រដាក់ប៉ុណ្្នឹងទៅហើយនេះគឺជា no limit បានន័យថា5គីឡូបាទយើងលេងជាទៅទៅក្រោមហ្នឹងណាតែបងប្អូនដាក់ no limit ហ្មងទៅឲ្យវារត់ដល់ធម្មតាគឺវាត្រឡប់មកវិញធម្មតាហ្នឹងណាបាទហើយមានតែប៉ុណ្្នឹងទេ option សំខាន់សំខាន់ដែលយើងត្រូវលេងដៃថ្មីណាហើយវីដេអូក្រោយៗគឺខ្ញុំធ្វើពី function វានៅក្នុងនឹងខ្លះទៀតទៀតបាទអញ្ចឹងអត់មានអី ក្រៅពីហ្នឹងទេហើយបញ្ហាអីមួយគឺវាលោតនៅទីនេះតែម្ដងបងប្អូននេះវាលោតនៅលើ notification នេះបានន័យថា normal ហ្នឹងបានន័យថាអត់មានអីបញ្ហាទេចំពោះ drone ទេបើមានបញ្ហាមួយគឺវាលោតនៅលើនឹងក្រហមឬក៏ពណ៌ទឹកក្រូចបងប្អូនណាបាទហើយបងប្អូនចុចទៅលើនេះក៏បានដែរបងប្អូនមិនបាច់ចាំចុចលើ tray 3ទេនេះបងប្អូនមិនបាច់ចាំចុចលើ tray 3បងប្អូនចុចទៅហ្នឹងទៅឃើញហើយហើយការរហោះហើរគឺខ្ញុំធ្វើវីដេអូចុងបញ្ចប់ហើយបងប្អូនពេលបងប្អូនឆេះបងប្អូននេះញែកពីរមកគឺវាវិលស្លាប់បងប្អូនឃើញទេហើយបងប្អូនចង់ប្លុតវិញញែកចេះមកគឺប្លុតវិញបាទបងប្អូនញែកមកម៉ូទ័រវាវិលស្លាប់បងប្អូនរុញខាងឆ្វេងមកគឺវាហោះហើយបាទរុញឡើង50 60%ទៅគឺហោះឲ្យផុតពីដីកន្លះម៉ែត្រគឺ1ម៉ែត្រហ្នឹងណាបងប្អូនណាចាំយើងជាលេងម្ដងតិចម្ដងពីរម៉ោងតិចបាទអញ្ចឹងវាវីដេអូនេះមានតែប៉ុណ្្នឹងទេបងប្អូនណាអញ្ចឹងអ្វីដែលសំខាន់បងប្អូនអាច search មើលបន្ថែមទៀតក៏បានដែរណាបាទអញ្ចឹងកន្លែងនេះ GPS ណាបងប្អូនណានេះ GPS វា10ជាងឡើងលើ home point update នេះបងប្អូនលឺតាមពីក្បាលវីដេអូដំបូងណាគឺបងប្អូនលេង OK ហើយបាទលោត home point update ហើយវា update ទីតាំងថ្មីបាទចឹងនេះ RC របស់ drone កម្ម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 ដោយសេវាហ្នឹងបាទនេះសេវារបស់ tele និង drone បាទហើយ70% QQ មូលមូលនេះគឺជាថ្មរបស់ drone ហើយថ្មរបស់ tele នៅទីនេះបាទអរគុណច្រើនបងប្អូនអឺបងប្អូនវីដេអូចុងបញ្ចប់នេះខ្ញុំហោះផ្ទះនៅក្នុងផ្ទះអញ្ចឹងបងប្អូនញែកវាចេញមកនេះអញ្ចឹងត្រូវនឹងដីតិចខ្ញុំរុញ joystick ឡើងហើយបាទបាទខ្ញុំរុញ joystick ឡើងបាទឥឡូវ drone យើងឡើងអញ្ចឹងបងប្អូនរៀនលេងបងប្អូនរៀនលេងអឺខ្លីខ្លីសិនទៅបាទអានេះខ្ញុំឲ្យវាមកក្រោយទីសិនបាទឃើញ drone បាទនេះអញ្ចឹងអឺវាចាប់ក្នុងផ្ទះឲ្យវាអត់សូវបាននឹងនេះអញ្ចឹងបងប្អូនលេងអឺសម្រាប់បងប្អូនលេងអឺបងប្អូនដាក់ memory លេងហើយអានេះគឺជាមុខងារហោះកម្លាំងបងប្អូនឃើញទេនេះចាំមើលខ្ញុំចុចម្ដងទៀតមុខងារហោះកម្លាំងនៅទីនេះណាបងប្អូនណានេះបងប្អូនចុចលើនេះមកអានេះវីដេអូហើយវាញាត់មុខងារហោះកម្លាំងនៅទីនេះបងប្អូនចង់ហោះកម្លាំងហោះគូតខ្យងវាមានសញ្ញាឲ្យយើងទាំងអស់នេះអាឡែងនេះគឺយើងចុចទៅមួយទៅគឺវា start មកយើងបងប្អូនចុចទៅគឺវាហោះថយក្រោយមកអញ្ចឹងបែបហ្នឹងណានេះហោះកម្លាំងនេះបងប្អូននេះហោះកម្លាំងបាទហើយមុខងារហោះកម្លាំងបងប្អូនចុចទៅកន្លែងហ្នឹងមួយមកហើយបងប្អូនចេញទៅវិញវាឲ្យសញ្ញាបែបនេះចង់ឲ្យយើងគូសអ្វីដែលបងប្អូនចង់កម្លាំងកម្លាំងនៅវងមូលម្ដុំហ្នឹងបងប្អូនចុចទៅមកចុច start ទៅវាកម្លាំងពីស្ដាំឬក៏ពីឆ្វេងអញ្ចឹងណាបងប្អូនណានេះបងប្អូនចុចចឹងណានេះចុចតាមវាហ្នឹងមកកន្លែងដែលវាគូសយើងគូសហ្នឹងគឺអ្វីដែលយើងចង់កម្លាំងនៅម្ដុំហ្នឹងអញ្ចឹងណាបងប្អូននេះវាគឺវាចេញមកឲ្យយើងហោះកម្លាំងហើយព្រោះនៅក្នុងនេះគឺវាបិទអត់ឲ្យយើងហោះឲ្យបងប្អូនណាដោយសារខ្ញុំលេងក្នុងផ្ទះអញ្ចឹងបងប្អូនគូសតាមខ្ញុំមកអញ្ចឹងបងប្អូនចង់ឲ្យវាកម្លាំងពីស្ដាំក៏បានកម្លាំងពីឆ្វេងមកក៏បានបងប្អូនចុច start ទៅគឺវាកម្លាំងអ្វីដែលយើងចង់បានហើយបាទអានេះងាយងាយបងប្អូនណាបាទអ្វីដែលបងប្អូនសួរដែលការហោះកម្លាំងហោះកម្លាំងហ្នឹងណាបាទ។